បើ មិន ចង់ មាន ជំងឺ និង បាត់ បង់ លាភ ទេ ហាម ដាច់ ខាត ដាក់ វត្ថុ ទាំង 4 ប្រភេទ នេះ ក្នុង បន្ទប់ គេង បន្ទប់ គេង ជា កន្លែង សម្រាប់ សម្រាក លំហែ កាយ បន្ទាប់ ពី ការ ងារ លំបាក ពេញ មួយ ថ្ងៃ ហេតុ នេះ មិន គួរ ដាក់ របស់ ទាំង 4 ប្រភេទ នេះ ក្នុង បន្ទប់ គេង ឡើយ ប្រសិន បើ អ្នក មិន ចង់ ប៉ះ ពាល់ ដល់ សុខភាព និង មិន ល្អ សម្រាប់ ហុងស៊ុយទី1គ្រឿងអេឡិចត្រូនិកគ្រូសាជាច្រើនតែងដាក់វត្ថុអេឡិចត្រូនិកដូចជាទូរទស្សន៍ឆ្នាំងសាកឬវិទ្យុក្នុងបន្ទប់គេងដើម្បីភាពងាយស្រួលដោយមិនដឹងថារបស់តូចៗទាំងអស់នោះមានជាតិវិទ្យុសកម្មកម្ដៅច្រើនប៉ះពាល់រយៈពេលវែងដល់សុខភាពដើម្បីឲ្យមានសុខភាពល្អនិងគេងលក់ស្រួលយកល្អកុំដាក់គ្រឿងអេឡិចត្រូនិកនៅក្នុងបន្ទប់គេងឲ្យសោះបើមិនដូច្នេះទេគួររៀបចំទុកដាក់នៅជ្រុងជញ្ជាំងឆ្ងាយពីគ្រែក៏បានជាពិសេសព្រីភ្លើងត្រូវមានចម្ងាយយ៉ាងតិច2ម៉ែត្រពីក្បាលគ្រែព្រោះនៅពេលដែលមានចរន្តទឹកហូរកាត់វិទ្យុសកម្មដែលបញ្ចេញនិងមានទំហំធំខ្លាំងប៉ះពាល់ដល់សុខភាពទី2ម៉ោងរោមនុស្សជាច្រើនមានទម្លាប់ដាក់នាឡិការោក្បែរគ្រែដើម្បីងាយស្រួលបិទប៉ុន្តែពួកគេមិនបានដឹងទេថាប្រសិនបើនាឡិការោជាញឹកញាប់ងាយនឹងកើតភាពតានតឹងស្ថានភាពនោះបណ្ដាលឲ្យមានបញ្ហាជាច្រើនដូចជាសម្ពាធឈាមខ្ពស់ការថយចុះគុណភាពនៃការគេងនិងការធ្លាក់ទឹកចិត្តខាងសរសៃប្រសាទអ្នកជំនាញខាងហុងស៊ុយបានណែនាំឲ្យរក្សានាឡិការោឲ្យនៅចម្ងាយយ៉ាងតិច 1.8 ម៉ែត្រពីគ្រែរបស់អ្នកទី3វត្ថុមុតស្រួចទោះបីជាអ្នកមានចំណង់ចំណូលចិត្តក្នុងការប្រមូលដាវក៏ដោយក៏អ្នកមិនគួរដាក់វានៅក្នុងបន្ទប់គេងនោះដែរបើតាមគោលគំនិតហុងស៊ុយចាត់ទុកថាកាំបិតឬវត្ថុមុតស្រួចច្រើនតែសង្កត់ធ្ងន់លើចេតនាសម្លាប់ងាយបង្កើតសម្ពាធការងារធ្វើឲ្យឈឺក្បាលបង្កើតអារម្មណ៍អសន្តិសុខឬអាចធ្វើឲ្យអ្នកឈឺចាប់បានប្រសិនបើប៉ះពាល់ដល់ចៃដន្យមិនតែប៉ុណ្ណោះវាមិនត្រឹមតែជាឥទ្ធិពលអាក្រក់ដល់សុខភាពប៉ុណ្ណោះទេការព្យួររបស់មុតស្រួចក្នុងបន្ទប់គេងក៏អាចកាត់បន្ថយទ្រព្យសម្បត្តិនិងលាភសំណាងងាយធ្លាក់ក្នុងភាពក្រីក្រផងដែរទី4កញ្ចក់អ្នកមិនគួរព្យួរកញ្ចក់នៅក្បាលគ្រែឬទល់មុខគ្រែនោះទេជាពិសេសនៅក្នុងបន្ទប់គេងរបស់មនុស្សចាស់ឬអ្នកទន់ខ្សោយជាដើមតាមទស្សនៈចាស់បាននិយាយថាកញ្ចក់គឺជាវត្ថុដែលទាក់ទាញថាមពលអវិជ្ជមានមកប៉ះពាល់ដល់ដំណេកធ្វើឲ្យអ្នកគេងមិនលក់តែងតែភ្ញាក់ពីគេងកណ្ដាលយប់ដូច្នេះប្រសិនបើអ្នកក្រោកពីដំណេកក្នុងស្ថានភាពងងុយហើយក្រឡេកមើលទៅក្នុងកញ្ចក់ហើយឃើញស្រមោលរបស់អ្នកនៅក្នុងកញ្ចក់នោះអ្នកប្រកាសជាភ័យស្លន់ស្លោនាំឲ្យមានការថប់អារម្មណ៍និងអសន្តិសុខងាយនឹងឈឺជាដើម